ព្រះបង្គំជាខ្ញុំខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពស្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមគោរពជម្រាបសួរ ទ្រព្យទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសដែលកំពុងតាមដានទស្សនាការផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាជាទីគោរពនិងជាទីមេត្រីជាបន្តទៅនេះទូលព្រះបង្គំជាខ្ញុំខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំសូមស្ដេចយាងទតនិងទស្សនាព័ត៌មានព្រះរាជសកម្មភាពសម្ដេចព្រះមហាក្សត្រីក្នុងទិដ្ឋភាពដូចតទៅ ក្នុងឱកាសដែលសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រុសព្រះរាជទានលោកជំទាវម៉ារីអាមេលីតាស៊ីអាឃ្វីណូឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋហ្វីលីពីនប្រចាំព្រះរាជាណាចក្រកម្ពុជានិងសហការី ចូលក្រាបថ្វាយបង្គំគាល់សម្ដែងការគួរសមនិងថ្វាយព្រះពរនៅព្រឹកថ្ងៃទី15ខែមករាឆ្នាំ2022មុននឹងប្រោះព្រះរាជទាននៅព្រះរាជសាវនាកាដ៏វិសេសវិសាលនេះព្រះអង្គបានសពព្រះរាជហឫទ័យប្រោះព្រះរាជទានលោកជំទាវឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋហ្វីលីពីនប្រចាំព្រះរាជាណាចក្រកម្ពុជានិងសហការី ចូលក្រាបថ្វាយបង្គំនិងថ្វាយគ្រឿងសក្ការៈបូជាព្រះបរមរូបព្រះករុណាព្រះមហាវរក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតគង់នៅខាងមុខឈៀងឥសាននៃព្រះរាជដំណាក់គន្ធោបុប្ផាក្នុងព្រះបរមរាជវាំងការថ្វាយគ្រឿងសក្ការៈបូជាគោរពចំពោះព្រះបរមរូបព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះមហាវរក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់
្លេចបានថ្វាយចំពោះព្រះមហាករុណាធិគុណដ៏ធំធេងមិនអាចកាត់ថ្លៃបានរបស់ព្រះករុណាព្រះមហាវរៈក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋព្រះអង្គបានបំពេញព្រះរាជបេសកកម្មបម្រើប្រទេសជាតិមាតុភូមិនិងប្រជារាស្ត្រកម្ពុជាទទួលបាននូវឯករាជ្យបូរណភាពទឹកដីប្រកបដោយសេចក្តីសុខសន្តិភាពត្រជាក់ត្រជុំនិងមានការរីកចម្រើនរុងរឿងលើគ្រប់វិស័យតាំងពីសម័យសង្គមរាស្ត្រនិយមរហូតដល់ពេលបច្ចុប្បន្នលើពីនេះទៅទៀតព្រះករុណាព្រះបរមរតនកោដ្ឋព្រះអង្គមានព្រះរាជតម្រិះដ៏ភ្លឺស្វាងបំផុតក្នុងព្រះរាជកិច្ចទំនាក់ទំនងអន្តរជាតិជាមួយនឹងប្រជាជាតិហ្វីលីពីននិងបណ្ដាប្រជាជាតិនៅលើពិភពលោកប្រកបដោយភាពខ្ពង់ខ្ពស់បំផុតបន្ទាប់មកសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជហឫទ័យប្រោសព្រះរាជទានលោកជំទាវម៉ារីអាមេលីតាស៊ីអាឃ្វីណូឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋហ្វីលីពីនប្រចាំប្រជាជាតិកម្ពុជានិងសហការីចូលក្រាបថ្វាយបង្គំគាល់ថ្វាយព្រះពរនៅព្រះរាជដំណាក់គន្ធោបុប្ផាក្នុងព្រះបរមរាជវាំងនៅវេលាម៉ោង 10:30 នាទីព្រឹកថ្ងៃទី18ខែមករាឆ្នាំ2022ក្នុងឱកាសដ៏ប្រសើរនោះលោកជំទាវឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋហ្វីលីពីនប្រចាំប្រជាជាតិកម្ពុជាបានថ្វាយដង្វាយវត្ថុអនុស្សាវរីយ៍មានតម្លៃជាឌីស្ដីអំពីកម្រងបទភ្លេងនឹងចម្រៀងដល់ពីរោះជាទីពេញនិយមពីសំណាក់អ្នកស្ដាប់ជាតិនិងអន្តរជាតិដែលជាស្នាព្រះហស្តដ៏ថ្លៃថ្លារបស់ព្រះករុណាព្រះវររាជបិតាវប្បធម៌សិល្បៈជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតរទេះសេះធ្វើអំពីសម្បកខ្យងព្រមទាំងខ្យងសាំងថ្វាយសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដោយឡែកសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រោសព្រះរាជទានវត្ថុអនុស្សាវរីយ៍ដ៏មានតម្លៃខ្ពង់ខ្ពស់ជូនលោកជំទាវឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋហ្វីលីពីនទទួលបានសៀវភៅស្ដីអំពីការរីកចម្រើនរុងរឿងលើគ្រប់វិស័យក្នុងសម័យសង្គមរាស្ត្រនិយម
Crown Prerichic, Duck Norm, the Police Fang Bompot, or about Precarana, Prat Vorari, Bidachit Khmer, Prat Brom or Rotanak Cow, Chitty Corrupt Sakara, Dog Pong Pubom Pot. Super, Peep Bay, Stay Umpy, Prerisakama Peeps and Comacat, Munusator, Nung Prerisamati Pot, Dog Udon Dom, Group Night, Cheer Prerit Omnawi, Dog Clytla, or about some Dai Pramax Satray, Prat Vorari, Bidachit Khmer. ព្រះព្រះរាជាទានដល់ប្រជារាស្ត្រកម្ពុជានៅតាមបណ្ដាខេត្តទូទាំងប្រទេសនៅក្នុងឆ្នាំ2019ដល់ឆ្នាំ2020សៀវភៅស្ដីអំពីព្រះរាជកិច្ចបម្រើជាតិដ៏ឧត្តមឧត្តមឬគ្រប់វិស័យក្នុងមហាព្រឹត្តិការណ៍ពេញមួយព្រះជន្មសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរសៀវភៅស្ដីពីសាកសីជាប្រវត្តិសាស្ត្រនៃព្រះរាជកម្មភាពដ៏ថ្លៃថ្លារបស់សម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរ ដង្ហែថ្វាយព្រះរាជកម្មភាពព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុក្នុងព្រះរាជកិច្ចបម្រើជាតិដ៏ឧត្តមឧត្តមរបស់ព្រះអង្គចាប់ពីខែកុម្ភៈដល់ខែមីនាឆ្នាំ1973 DVD និងសៀវភៅស្ដីអំពីកម្រងបទភ្លេងនិងចម្រៀងដ៏ពិរោះពិរោះព្រះរាជនិពន្ធដោយស្នាព្រះហស្តដ៏ថ្លៃថ្លារបស់ព្រះករុណាព្រះវររាជបិតាវប្បធម៌សិល្បៈជាតិខ្មែរ ជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតប្រតិទិនឆ្នាំសកលពីពាន់ម្ភៃពីរផលិតក្នុងឱកាសខួបប្រសូតនៃព្រះករុណាព្រះវររាជបិតាជាតិខ្មែរគម្រប់ព្រះជន្មរយព្រះវស្សាព្រមទាំងកន្សែងធ្វើអំពីសូត្រតាមប្រពៃណីដតកានតកានរបស់ប្រជាជាតិខ្មែរលោកជំទាវអាយកែរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋហ្វីលីពីនប្រចាំប្រទេសចក្រកម្ពុជាបានថ្លែងអំណរព្រះរាជគុណដល់ជ្រិះជ្រៅ ថ្វាយសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសរព្រះរាជហឫទ័យប្រោះប្រជាទានលោកជំទាវនិងសក្ការីបានចូលក្រាបថ្វាយបង្គំគាល់ក្នុងឱកាសដ៏ថ្លៃថ្លានេះលោកជំទាវឯកអគ្គរដ្ឋទូតបានទូតថ្វាយអំពីមនោសញ្ចេតនារដ្ឋចំណងមិត្តភាពដ៏ជ្រាលជ្រៅរវាងកម្ពុជាហ្វីលីពីនជាពិសេសលោកជំទាវសូមសម្ដែងនូវការចូលរួមអបអរសាទរយ៉ាងឃ្លាវឃ្លា ចំពោះជោគជ័យរបស់ព្រះរាជាណាចក្រកម្ពុជាក្រោមការគង់ប្រថាប់នៅជាម្លប់ដ៏ត្រជាក់នៃព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតរាជរដ្ឋាភិបាលនិងប្រជារាស្ត្រកម្ពុជាខិតខំថែរក្សាបាននូវសេចក្តីសុខសន្តិភាពការឯកភាពជាតិនិងការរួបរួមសាមគ្គីគ្នាក្នុងកិច្ចអភិវឌ្ឍប្រទេសឲ្យមានការរីកចម្រើនយ៉ាងខ្លាំងជាបន្តបន្ទាប់ លោកជំទាវអាយកែរដ្ឋទូតហ្វីលីពីនបានថ្វាយនៅចំណាប់អារម្មណ៍ជាខ្លាំងថែមទៀតក្នុងអរិយៈពេលដែលលោកជំទាវបានអញ្ជើញមកបំពេញបេសកកម្មការទូតនៅកម្ពុជាមានអរិយៈពេលជិត1ឆ្នាំកន្លងមកនេះលោកជំទាវសូមសម្ដែងនូវសេចក្តីកោតសោកស្ញប់ស្ញែងបំផុតដោយបានឃើញព្រះរាជសកម្មភាពបម្រើជាតិដ៏ឧត្តមឧត្តមរបស់សម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុត ក្នុងព្រះរាជកិច្ចមនុស្សធម៌នៃការជួយស្រោចស្រង់ជីវភាពរបស់ប្រជារាស្ត្រព្រះរាជកិច្ចលើកកម្ពស់សុខុមាលភាពប្រជារាស្ត្រកម្ពុជាព្រះរាជកិច្ចស្ថាបនាព្រះរាជសម្បត្តិផលទ្រទ្រង់វិស័យសង្គមព្រះរាជកិច្ចទំនាក់ទំនងអន្តរជាតិជាមួយនឹងអង្គទូតនិងថ្នាក់ដឹកនាំអិសរជនជាន់ខ្ពស់របស់ប្រទេសនានាជាដើមគឺមានភាពប្រសើរខ្ពង់ខ្ពស់ដើម្បីភាពរីកចម្រើនក្នុងសង្គមកម្ពុជាមានព្រះរាជសវណ្ណីសំណេះសំណាលក្នុងឱ
ងខ្ពស់បំផុតបានសពព្រះរាជហឫទ័យប្រោះព្រះរាជទាននៅសេចក្តីនឹករលឹកសាកសួរសុខទុក្ខស្វាគមន៍យ៉ាងរាក់ទាក់ស្និទ្ធស្នាលចំពោះវត្តមានលោកជំទាវឯកអគ្គរដ្ឋទូតហ្វីលីពីននិងសហការីសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យចូលរួមអបអរសាទរដោយសេចក្តីកោតសរសើរដ៏ស្មោះអស់ពីដួងព្រះរាជហឫទ័យចំពោះសកម្មភាពការងារដ៏វិសេសវិសាលរបស់លោកជំទាវឯកអគ្គរដ្ឋទូតសាធារណរដ្ឋហ្វីលីពីនទូបីលោកជំទាវបានអញ្ជើញមកបំពេញបេសកកម្មការទូតក្នុងរយៈពេលជិត1ឆ្នាំកន្លងមកនេះដែលបានថ្វាយសារតាំងព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតកាលពីថ្ងៃទី26ខែមករាឆ្នាំ2021កន្លងទៅនេះលោកជំទាវបានខិតខំប្រឹងប្រែងធ្វើទំនាក់ទំនងសហប្រតិបត្តិការល្អជាមួយរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាធ្វើឲ្យបេសកកម្មការទូតដ៏វិសេសវិសាលរបស់លោកជំទាវទទួលបានជោគជ័យនិងកិត្តិយសដ៏ខ្ពង់ខ្ពស់
សម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុត ព្រះអង្គមានព្រះរាជហឫទ័យបិទសាមណោះក្រៃលែងចំពោះភាពរីចម្រើនថ្កុំថ្កើងនៃទំនាក់ទំនងកិច្ចសហប្រតិបត្តិការរវាងប្រទេសយើងទាំងពីរទាំងកិច្ចសហប្រតិបត្តិការទ្វេភាគីនិងពហុភាគីដើម្បីនាំមកនូវឧត្តមប្រយោជន៍សម្រាប់ប្រជាជននៃប្រទេសយើងទាំងពីរសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុត ព្រះអង្គសពព្រះរាជហឫទ័យថ្លែងអំណរគុណចំពោះឋានៈដឹកនាំនិងប្រជាពលរដ្ឋហ្វីលីពីនដែលបានបន្តការជួយគាំទ្រចំពោះទំនាក់ទំនងមិត្តភាពកិច្ចសហប្រតិបត្តិការទ្វេភាគីលើគ្រប់វិស័យរវាងប្រទេសយើងទាំងពីរនិងកិច្ចដំណើរការអភិវឌ្ឍនៅកម្ពុជាសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុត ព្រះអង្គសពព្រះរាជហឫទ័យប្រព្រឹត្តជាទីនក្នុងការគ្រប់គ្រងយ៉ាងមុតមមចំពោះការបំពេញបេសកកម្មការទូតរបស់លោកជំទាវឯកអគ្គរដ្ឋទូតហ្វីលីពីនព្រមទាំងបានប្រព្រឹត្តជាទីនពរជ័យសេរីមង្គលវិបុលសុខគ្រប់ប្រការជូនលោកជំទាវឯកអគ្គរដ្ឋទូតនិងសូមឲ្យលោកជំទាវឯកអគ្គរដ្ឋទូតទទួលបានជោគជ័យជាបន្តទៅទៀតក្នុងការបំពេញភារកិច្ចការទូតដ៏វិសេសវិសាលរបស់លោកជំទាវនៅព្រះរាជាណាចក្រកម្ពុជា ក្នុងឱកាសដ៏សោមនស្សរីករាយនៃឆ្នាំថ្មីឆ្នាំសកលពីរពាន់ម្ភៃពីរលោកជំទាវឯកអគ្គរដ្ឋទូតនិងសហការីបានថ្វាយព្រះសពសាទូការពរដល់បវរមហាប្រសើរថ្វាយសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គបានប្រកបតែនឹងសិរីសួស្តីព្រះបរមសុខគ្រប់ប្រការព្រះរាជសុខភាពល្អបរិបូរណ៍និងមានព្រះជន្មាយុយឺនយូរជាងរយព្រះវស្សា ដើម្បីគង់ប្រថាប់នៅជាម្លប់ដ៏ត្រជាក់ដ៏កូនចៅចៅទួតរបស់ព្រះអង្គជាតារាតរៀងទៅ ត្រដាសនិកជនជាទីគោរព ព័ត៌មានព្រះរាជសកម្មភាព សម្តេចព្រះមហាក្សត្រី ដែលស្ដេចយាងទតនិងទស្សនានៅពេលនេះ ចាប់តែប៉ុណ្ណេះ ទូព្រះបង្គំជាខ្ញុំខ្ញុំម្ចាស់ សូមក្រាបថ្វាយបង្គំលានិងសូមជម្រាបលា